ភាពចង្រៃនៃក្អែកពុំម៉ាយបងខំក្រោយចាក់ចេញពីផលិតកម្មរស្មីហងមាសអតីតម្ចាស់ពាន The Voice Cambodia រដូវកាលទី1លោកបតសៃហាននៅមិនទាន់មានផលិតកម្មថ្មីច្រៀងនៅឡើយទេខណៈដែលនៅជាតារាចម្រៀងឯករាជ្យមួយរយៈចុងក្រោយនេះគេសង្កេតឃើញថាលោកបានចេញបទចម្រៀងថ្មីជាបន្តបន្ទាប់និងទទួលបានការគាំទ្រខ្លាំងផងដែរកាលពីពេលថ្មីៗនេះលោកបតសៃហាបានបញ្ចេញបទចម្រៀងថ្មីមួយជាមួយនឹងកញ្ញាក្រឹមលក្ខណាដែលមានចំណងជើងថាហងមាសចិត្តបាបដែលគ្រាន់តែឃើញចំណងជើងធ្វើឲ្យមហាជនមួយចំនួនយល់ច្រឡំថាតារារូបនេះចេញបទចម្រៀងឌឺដងឲ្យត្រនំចាស់របស់ខ្លួនគឺផលិតកម្មហងមាសទៅវិញជាស្ដែងបទចម្រៀងមួយបទនេះជាសំនៀងដើមរបស់លោកស្រីប៉ែនរ៉នដែលត្រូវយកមកច្រៀងឡើងវិញតែប៉ុណ្ណោះ តែឯងបងហារេរូបបងគង